ជម្រាបសួរបងបងស្វាគមន៍មកកាន់ខ្ញុំសេកបនរ៉ាទៀតហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងអឺនិយាយអំពីមូលដ្ឋានគ្រឹះអេឡិចត្រូនិកដែលខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាហើយអញ្ចឹងតោះបងបងកុំឲ្យខាត់ពេលយូរសូមតាមដានទស្សនាវីដេអូទាំងអស់គ្នាអញ្ចឹងនេះគឺជាសភៅមូលដ្ឋានគ្រឹះអេឡិចត្រូនិកដែលខ្ញុំបានច្នៃហើយជាមួយនឹងការកែហើយខ្ញុំបានយកឯកសារយោងពីលោកគ្រូអ្នកគ្រូខ្ញុំយកមក បញ្ចូលហើយជាមួយនឹងបន្ថែមបន្តិចបន្តួចដែរអញ្ចឹងជាមួយនឹងសៀវភៅមួយនេះគឺយើងនិយាយអំពីមូលដ្ឋានគ្រឿងអេឡិចត្រូនិកដែលយើងសិក្សាអំពីជាមួយនឹង resistance condensator diode ហើយជាមួយនឹងគ្រឿងផ្សេងផ្សេងទៀតវាច្រើនអញ្ចឹងខ្ញុំអត់បានដាក់មកច្រើនប៉ុន្តែបងបងរៀនអាចនឹងដឹងហើយប្រហែលជាយើងរៀនតទៅមុខទៀតនឹងដឹងហើយអញ្ចឹងពេលដែលយើងរៀនចប់គឺយើងអាចនឹងចេះផ្នែកជួសជុលអេឡិចត្រូនិកទូទៅហើយ បងបងគ្រាន់តែរៀនទៅស្គាល់ហើយស្គាល់ជាមួយនឹងប្រភេទ resistance condensator diode អីផ្សេងផ្សេងអញ្ចឹងកន្លែងមួយទៀតគឺយើងនិយាយអំពីការគូ schematic ការគូ schematic ហ្នឹងមានន័យថាយើងគូជាមួយនឹងកម្មវិធី Proteus យើងគូ schema គូ circuit គូអីអញ្ចឹងណាហើយជាមួយនឹងកម្មវិធី Proteus តោះបងបងបន្តដំណើរទៅទៀតអញ្ចឹងពេលដល់កន្លែងហ្នឹងគឺខ្ញុំលើកឡើងហើយខ្ញុំលើកឡើងត្រង់កន្លែងមួយដែលយើងនិយាយអំពីថា ការសិក្សាការដំឡើង circuit analog គឺវាសំខាន់សម្រាប់បងប្អូនអរគ្នាជាមួយនឹងមូលដ្ឋានគ្រឹះអញ្ចឹងខ្ញុំសូមឲ្យបងបងតាមដានទស្សនាវីដេអូខ្ញុំឲ្យបានជាប់លាប់គឺវាសំខាន់ជាមួយនឹងមូលដ្ឋានគ្រឹះគឺផ្ដោតសំខាន់មែនទែនអញ្ចឹងកន្លែង Moro ហ្នឹងមានន័យថាមេរៀនទី1មួយមេរៀនទី2មួយមេរៀនទី3ហ្នឹងគឺខ្ញុំមិនចូលគ្នាប៉ុន្តែខ្ញុំដាក់ផ្សេងគ្នាប៉ុន្តែគឺខ្ញុំមិនទេខ្ញុំមិនថាក្នុងមួយ3មេរៀនហ្នឹងគឺយើងមិនចូលគ្នាទាំងអស់មានទាំងអនុវត្តទ្រឹស្ដីហើយនឹងការឃើញជាក់ស្ដែង OK អញ្ចឹងមេរៀនទី1ហ្នឹងគឺយើងនិយាយអំពីការដំឡើង circuit electronic analog សម្រាប់កម្មវិធីជាក់លាក់ណាមួយអញ្ចឹងវាជាកម្មវិធី Proteus ដែលយើងតម្លើង circuit ជាមួយនឹងកម្មវិធីជាក់លាក់មួយអញ្ចឹងទី2យើងនិយាយអំពីការតេស្តដំណើរការឬមុខងារ circuit analog អញ្ចឹងមានន័យថាការតេស្តជាមួយនៅក្នុងកម្មវិធី Proteus តើវាដំណើរការអត់ហើយមុខងារហ្នឹងវាត្រូវអត់ OK អញ្ចឹងកន្លែងទី3ហ្នឹងគឺយើងនិយាយអំពីការរុករកកំហូចនិងស្វែងរកបញ្ហាក្នុង circuit electronic analog អញ្ចឹងមានន័យថាពេលដែលក្រោយពីបងបងបានសិក្សាហើយបងបងអាចនឹងដឹងពេលដែលបញ្ហាករណីអ្វីខូចមួយអញ្ចឹងបងបងអាចសង្កេតមើលបានថាអូកន្លែងនេះវាបញ្ហាអើកន្លែងនេះវាបញ្ហាអីផ្សេងផ្សេងទៀតដែលយើងអាចដឹងតោះបងបងបន្តទៅទៀតកុំឲ្យខាត់ពេលយូរអញ្ចឹងចូលមកដល់មេរៀនដំបូងគេបងអស់គឺយើងនិយាយអំពី resistance អញ្ចឹងresistance បងប្អូនអាចនឹងឃើញហើយដោយសារ resistance យើងគឺវាមានច្រើនសន្តានវាមានពួកប្រភេទកាបោនវាមានពួកប្រភេទអីផ្សេងផ្សេងវាមានពួកប្រភេទ variable វាមានពួកប្រភេទដូច sensor SMD NTC អីចឹងទៅអញ្ចឹងវាមានច្រើនអញ្ចឹងបើសិនជាបងបងចង់ដឹងថាវាមានអីខ្លះតោះបងបងចូលទៅទៀតអញ្ចឹងកន្លែងទី1ហ្នឹងគឺយើងនិយាយអំពីនិយមន័យនិយមន័យនិយមន័យនៅក្នុង resistance នៅក្នុង circuit electronic ភាគច្រើនយើងតែងតែប្រទះឬក៏តែងជួបជាមួយនឹង resistance ហើយហើយនឹងគ្រឿងបង្គុំផ្សេងទៀតដែលវានៅជាមួយនឹង resistance គ្រឿងបង្គុំគ្រឿងបង្គុំហ្នឹងគឺគ្រឿងផ្សេងផ្សេងដូចជាមានពួកប្រភេទកង់ដង់ diode អីផ្សេងផ្សេងច្រើនមែនទែនដែលវានៅជាមួយនឹង resistance ហើយ resistance ត្រូវបានគេចាត់ទុកជាការប្រើដើម្បីបំលែងចរន្តហើយវាមានតួនាទីជាស្ពានវាមានតួនាទីជាស្ពានចម្លងចរន្តអគ្គិសនីទប់ចរន្តអគ្គិសនីទម្លាក់តង់ស្យុងចែកតង់ស្យុងទៅតាមតែអ្នកប្រើប្រាស់ទៅលើតាម circuit ដែលអ្នកប្រើប្រាស់បានគេបានរៀបចំហើយហើយវាមានតួនាទីទៀតវាមានតួនាទីបំលែងបំលែងចរន្តអគ្គិសនីរបស់យើងហ្នឹងទៅជាកម្ដៅផងទៅជាពន្លឺផងហើយវានឹងវាមានតួនាទីផ្សេងផ្សេងទៀតដោយសារ resistance វាមិនមានតែមួយទេគឺវាមានច្រើនសន្តានហើយក៏វាមានមុខងារផ្សេងផ្សេងគ្នាទៀតដែរអញ្ចឹង resistance គឺជាអីគេគឺជា គ្រឿងបរិក្ខារអេឡិចត្រូនិកមួយប្រភេទដែលគេយកទៅប្រើចាំបាច់ណាស់ក្នុងការប្រើប្រាស់ជាមួយនឹងគ្រឿងអេឡិចត្រូនិកតែប៉ុណ្ណោះដោយយើងអាចយកទៅដាក់គ្រឿងអីផ្សេងបានទេវាមានតែគ្រឿងនៅក្នុងបរិក្ខារអេឡិចត្រូនិកទៀតតោះបងបងយើងចប់និយមន័យហើយអញ្ចឹងយើងសុំចូលទៅចំណុចទី2អញ្ចឹងចំណុចទី2នេះគឺយើងនិយាយអំពី resistance នៃអង្គធាតុចម្លងនិងគ្រឿងបរិក្ខារ resistance អញ្ចឹងកន្លែងទៅហ្នឹងគឺយើងនិយាយអំពីអង្គធាតុចម្លងហើយនៃនិងគ្រឿងបរិក្ខារ resistance អញ្ចឹង resistance គឺវាមានឈ្មោះពីរវាមានឈ្មោះ resistance និង resistance អញ្ចឹងយើងឲ្យនិយមន័យ resistance សិនអញ្ចឹង resistance នៃអង្គធាតុចម្លងយើងអាចហៅបានថាជាមួយនឹងអង្គធាតុចម្លងគឺ resistance នឹងឯងគឺជាលក្ខណៈនៃអង្គធាតុចម្លងដែលមានឥទ្ធិពលទៅលើចរន្តអគ្គិសនីដែលឆ្លងកាត់អង្គធាតុនោះហើយគ្រឿង resistance គឺយើងហៅ resistor ទាំងឡាយគឺជាការប្រើប្រាស់កម្រិតយើងហៅថាប្រើប្រាស់កម្រិតចរន្តរត់ក្នុងសៀគ្វីឬផ្នែកណាមួយក្នុងសៀគ្វីនិងប្រើប្រាស់ទម្លាក់តង់ស្យុងអគ្គិសនីដូចគ្នាគ្រឿង resistance គេតែងតែប្រើច្រើនមែនទែនគ្រឿង resistance របស់យើងហ្នឹងណាគឺគេប្រើច្រើនដែលវានៅមាននៅក្នុងទូរទស្សន៍វាមាននៅក្នុងម៉ាញ៉េវាមាននៅក្នុងទូរស័ព្ទវាមានច្រើនឯកសណ្ឋានអញ្ចឹងនិមិត្តសញ្ញា resistance និមិត្តសញ្ញា resistance របស់យើងនេះគឺបងប្អូនសុំមើលកន្លែងនេះគឺសិតជានិមិត្តសញ្ញាអញ្ចឹងកន្លែងនេះគឺគេអាចនិយាយបានថានិមិត្តសញ្ញាទូទៅអញ្ចឹងកន្លែងហ្នឹងគឺគេនិយាយអំពីនិមិត្តសញ្ញាទូទៅអញ្ចឹងកន្លែងមួយទៀតនេះគឺជាប្រភេទគេហៅ resistance អាចប្រែប្រួលអញ្ចឹងមានន័យថាគេហៅពួកប្រភេទ variable ពួកប្រភេទ resistance variable ពួកប្រភេទ resistance variable ហ្នឹងគឺមិននេះគឺប្រភេទ volume របស់យើងនឹងឯង volume ampli អីហ្នឹងគេហៅនៅក្នុង resistance គឺគេហៅ variable resistance variable គឺវាប្រែប្រួលឃើញទេយើងមើលយើងមូលពីចំណុច0ទៅដល់180អីចឹងទៅអញ្ចឹងវាជា resistance variable អញ្ចឹងបន្ទាប់មកទៀតគឺជានិមិត្តសញ្ញានៃ potentiometer ឬក៏ rheostat នេះនិមិត្តសញ្ញារបស់វាអញ្ចឹងនិមិត្តសញ្ញាទាំងអស់និមិត្តសញ្ញាទាំងអស់នេះគឺសុទ្ធតែជា resistance ទាំងអស់មិនមែនអត់ resistance ណាបងបងគឺ resistance ទាំងអស់អញ្ចឹងបន្ទាប់ពីបងបងបានស្គាល់ពីនិមិត្តសញ្ញាជាមួយនឹង resistance ហើយអញ្ចឹងបងបងមកស្គាល់ຂະຫນាតរបស់ resistance អញ្ចឹងຂະຫນាតរបស់ resistance មាននិមិត្តសញ្ញាជាអូមអត់មានអីផ្សេងណាបងបងមិនមែនជាអក្សរ K អក្សរ E អីទេគឺຂະຫນាតគិតជាអូមអញ្ចឹងពហុគុណនៃអូមមានគីឡូអូមមានគីឡូអូមមេហ្គាអូមនិងសម្រាប់ជាពហុគុណទេប៉ុន្តែចំណែកឯអនុពហុគុណវិញគឺវាមានមីក្រូអូមអញ្ចឹងមីក្រូអូមហ្នឹងគឺតូចជាងគេបំផុតហើយបន្ទាប់ពីអូមអញ្ចឹងຂະຫນាតរបស់វានេះនេះនេះខ្ញុំសុំអាកន្លែងកន្លែងខ្ញុំចូលនេះគឺកន្លែងមីក្រូអូមអូមគីឡូអូមមេហ្គាអូមអញ្ចឹងមេហ្គាអូមនេះគឺធំជាងគេហើយអញ្ចឹងកន្លែងកន្លែងនេះគឺខ្ញុំសុំឲ្យតម្លៃ1 1 1អូមស្មើនឹងប្រមាណមីក្រូអូមអញ្ចឹងស្មើនឹង10ស្វ័យគុណ6មីក្រូអូមអញ្ចឹង 1K អូមស្មើជាមួយនឹង10ស្វ័យគុណ9មីក្រូអូមអញ្ចឹង1 1M ឬក៏ហៅ1លានអូមស្មើនឹង10ស្វ័យគុណ12ទៅមីក្រូអូមបើសិនជាយើងបំបែកអញ្ចឹងនិមិត្តសញ្ញារបស់អឺជាមួយនិមិត្តសញ្ញារបស់ resistance គឺជាអ្វីគឺជាគិតជាអីសញ្ញានិមិត្តសញ្ញារបស់វាគឺជាអូមហើយវាមានអីគេខ្លះវាមានពហុគុណពហុគុណវាគីឡូអូមហើយនឹងមេហ្គាអូម OK ហើយជាមួយនឹងឯអនុពហុគុណវិញគឺមីក្រូអូមមីក្រូអូមអញ្ចឹងបងបងតន់ណាណាអញ្ចឹងຂະຫນាតរបស់វាក៏បងបងបានដឹងដែរអញ្ចឹង ជាមួយនឹងຂະຫນាតរបស់អឺនៅខាងក្រោមនេះគឺវាជារូបមន្តយើងអាចនិយាយបានថាជារូបមន្ត V I R អញ្ចឹងមានន័យថា V ជាតង់ស្យុងគិតជាវ៉លຂະຫນាតគិតជាវ៉លបើ E E ជាចរន្តអគ្គិសនីហៅកាត់អំពែຂະຫນាតគិតជាអំពែបើ resistance នេះຂະຫນាតគិតជាអូមអញ្ចឹងក្នុងនេះក្នុងនេះគឺគេនិយាយបានថាអឺយើងស្គាល់យើងយើងយើងនិយាយបានថាគេឲ្យយើងស្គាល់ E ស្គាល់ R ប៉ុន្តែយើងអត់ស្គាល់ V ទេអញ្ចឹងយើងទាញរក V មកស្មើនឹង E គុណនឹង R អញ្ចឹងបើសិនជាករណីរូបទី2នេះគឺគេនិយាយអំពីយើងស្គាល់ V ស្គាល់ R ប៉ុន្តែយើងអត់ស្គាល់ E អញ្ចឹងយើងទាញរក E មកអញ្ចឹងយើងទាញរក E មកបោះ V ឡើងទៅលើចែកជាមួយនឹង R អញ្ចឹងរូបទី3ដូចគ្នាយើងបាត់អក្សរយើងបាត់អក្សរ R យើងស្គាល់អក្សរ V ហើយនិងអក្សរ E អញ្ចឹងយើងបោះរក E រក R មកយើងតម្លាក់ R ចុះក្រោមទាញ E ឡើងមកលើមក OK នឹងទទួលបានហើយអញ្ចឹងតោះបងបងបន្តទៅទៀត ខ្ញុំសុំផកតាំងតិចបងបងអឺអញ្ចឹងចូលមកដល់ចំណុចទី3ចំណុចទី3នេះគឺយើងនិយាយពីប្រភេទ resistance អញ្ចឹងប្រភេទ resistance អញ្ចឹង resistance នេះគឺជាចែកចេញជា3ប្រភេទធំធំអញ្ចឹង resistance គេចែក3ជាប្រភេទទៀតដែរអញ្ចឹងចែកចេញជា3ប្រភេទធំធំគឺប្រភេទ resistance តម្លៃថេរប្រភេទ resistance តម្លៃប្រែប្រួលហៅថា variable ប្រភេទ resistance ការពារនិងត្រួតពិនិត្យវាមានឈ្មោះថា nonlinear resistor អញ្ចឹងនេះគឺជារូបភាពរបស់អឺប្រភេទតម្លៃថេរ variable ជាមួយនឹងការការពារជាមួយនឹងត្រួតពិនិត្យហើយ resistance ហ្នឹងក៏គេត្រូវបានបង្កើតឡើងក្នុងទម្រង់មួយដែរហើយក៏វាមានតម្លៃខុសគ្នាដូចគ្នាហើយ resistance នេះត្រូវបានបង្កើតឡើងឬក៏ធ្វើឡើងដោយអង្គធាតុឬក៏កើតឬក៏កគេហៅថាកសាងឡើងកសាងដោយជាមួយនឹងអង្គធាតុ3យ៉ាងវាមានពួកប្រភេទ resistance ធ្វើអំពីធ្យូងថ្មដែលជាអង្គធាតុចម្លងហើយ resistance ធ្វើអំពីកំទេចលោហៈធាតុហើយជាមួយនឹង resistance ធ្វើអំពីសរសៃលួសរុំឬក៏បូប៊ីនអញ្ចឹងនេះគឺជា resistance ដែលធ្វើពីធ្យូងថ្មនេះពួកប្រភេទអឺកាបោនគេហៅពួកប្រភេទឈ្មោះវាកាបោនអញ្ចឹងរូបទី2នេះគឺយើងនិយាយអំពី resistance ធ្វើអំពីកំទេចលោហៈនេះបងបងបានឃើញទេពួកប្រភេទ SMD ហ្នឹងចាំពេលដល់យើងតទៅមុខទៀតនឹងឃើញពួកប្រភេទ SMD ហើយអញ្ចឹងណាបងបងអញ្ចឹងកន្លែងនេះកន្លែងនេះគឺជាប្រភេទអឺ resistance ធ្វើអំពីលួសរុំដោយករណីយើងអាចនិយាយបានថាយើងយកលួសមករុំវាជាជុំណាវាជាជុំដោយចំនួនរបុំណាយើងទាញវាមកអាហ្នឹងជាយើងគិតយើងចាត់ទុកថាវាជា resistance អឺសរសៃលួសរុំហើយអញ្ចឹងតោះតោះនេះបងបងបើសិនជាអត់តន់អីចឹងបងបងអាចចាំប្រាប់ comment ខាងក្រោមប្រាប់ខ្ញុំផង OK បងបងអញ្ចឹងបងបងអាច comment នៅខាងក្រោមបានអញ្ចឹងវីដេអូរបស់ខ្ញុំក៏ឈានដល់ទីបញ្ចប់ដែរថ្ងៃស្អែកយើងនឹងចូលទៅប្រភេទ resistance តម្លៃថេរអញ្ចឹងខ្ញុំលើកទឹកចិត្តបងបងទាំងអស់គ្នាតាមដានខ្ញុំទាំងអស់គ្នាដោយមូលដ្ឋានគ្រឹះអេឡិចត្រូនិកនេះគឺជាមួយដែលសំខាន់ដែរបើសិនជាបងបងទាំងអស់គ្នារៀនខានរៀនខានអាចនឹងចូលមើលខ្ញុំខានបន្តិចវាអាចនឹងបញ្ហាបន្តិចដែរប៉ុន្តែបើសិនជាបងបងអាចមើលជាប់លុបអានឹងបងបងអាចនឹងយល់ជាមួយនឹងមូលដ្ឋានគ្រឹះអេឡិចត្រូនិកអញ្ចឹងអឺបើសិនជាវីដេអូរបស់ខ្ញុំមានការនិយាយទៅមានបញ្ហាអ្វីផ្សេងបងបងអត់យល់ត្រង់ណាបងបងអាច comment នៅខាងក្រោមបើសិនជាលោកគ្រូអ្នកគ្រូឃើញការខ្ញុំធ្វើបទបង្ហាញនេះហើយបើសិនជាមានការខុសឆ្គងសូមលោកគ្រូអ្នកគ្រូជួយ comment នៅខាងក្រោមដើម្បីខ្ញុំយក comment របស់លោកគ្រូអ្នកគ្រូយកមកកែសម្រួលអញ្ចឹងកុំភ្លេចបងបងជួយចុច subscribe នៅ channel YouTube របស់ខ្ញុំមួយខ្ញុំនឹងដាក់ខាងលើជាមួយនឹង Facebook page របស់យើងផងហើយនឹងចុច all video នឹងឃើញវីដេអូយើងថ្មីៗទៀត OK អរគុណច្រើនបងបងជម្រាបលា។